ថ្ងៃនេះមិនជោគទាំងទីគិតតែពីដើរឲ្យឆ្ងាយព្រួយចិត្តណាស់តែខ្វល់ខ្វាយលែងនិយាយតើខាងមានទឹះដៅតើតាមផ្លូវលោកសែនចំបានថ្ងៃនេះបានមិនទៅទាំងហេតុអ្វីបានជាមិនទៅចូលទៀងទេហេតុអ្វីអ្នកមិនចូលទេ